អ្នកខ្លះទៅជួបរឿងមិនល្អច្រើនពេកនៅក្នុងជីវិតហ្នឹងក៏មួមកក្តៅក្រហាយទៅជួបខ្លះទៅអស់សង្ឃឹមលែងចង់បន្តដំណើរទៅមុខទៀតទៅវាបាត់បង់វាបែកបាក់វាព្រាត់ប្រាសមនុស្សជាទីស្រឡាញ់អស់ទ្រព្យសម្បត្តិអស់កិត្តិយសគេឈ្មោះអ្នកខ្លះសម្លាប់ខ្លួនទៅទៀតចឹងក៏មានអញ្ចឹងបុគ្គលហ្នឹងឲ្យតម្លៃជីវិតខ្លួនឯងហ្នឹងស្មើនឹងអ្វីដែលបានកើតឡើងរួចហើយហើយភ្លេចបោកទាំងតម្លៃបច្ចុប្បន្ននិងតម្លៃអនាគតទៅបើសិនជាគេអាចកែគំនិតបន្តិចឧទាហរណ៍ថាអ្វីដែលបានកើតឡើងហើយនឹងវាជារឿងហួសទៅហើយយើងមិនអាចកែបានទេប៉ុន្តែអ្វីដែលអាចកែបានគឺក្នុងពេលបច្ចុប្បន្នបើយើងចាប់ផ្ដើមប្រឹងប្រែងសារជាថ្មីហើយកុំឲ្យតម្លៃជីវិតនឹងស្មើនឹងពាក្យសម្ដីរបស់អ្នកដទៃព្រោះពេលខ្លះអ្នកដទៃនឹងនិយាយថាស្ដីមកបន្តិចបង្អាក់ជីវិតយើងឲ្យលែងតិចមុខទៀតដែរអញ្ចឹងយើងអាចយកពាក្យគេមកពិចារណាបានប៉ុន្តែបើល្អយើងទទួលយកបើមិនល្អបោះបង់បោះចោលទៅកុំឲ្យយកពាក្យសម្ដីរបស់អ្នកដទៃនឹងមកបន្តិចបង្អាក់ជីវិតរបស់យើងបើយើងអាចប្រឹងប្រែងយើងតស៊ូយើងចាប់ផ្ដើមសារជាថ្មីវាអត់មានអីយឺតពេលអង់គ្លេសហៅ too late ទេមនុស្សម្នាក់ម្នាក់មានចំណុចចាប់ផ្ដើមផ្សេងផ្សេងគ្នាអញ្ចឹងយើងកុំគិតថាហេគេទៅមុនផុតហើយអាហ្នឹងកុំគិតអាហ្នឹងជាជីវិតរបស់គេមិនមែនជាជីវិតរបស់យើងទេយើងអាចចាប់ផ្ដើមពីពេលណាក៏បានដែរឲ្យតែយើងមានក្តីសង្ឃឹមហើយយើងមានការប្រឹងប្រែងតស៊ូអនាគតនឹងអាចភ្លឺស្វាងបើសិនជាយើងចាប់ផ្ដើមភ្លឺស្វាងពីថ្ងៃនេះតទៅអនុមោទនាតែជីវិតនេះត្រូវការទឹកចិត្តសំខាន់ណាស់បើអស់សង្ឃឹមហើយទៅមុខមិនរួចទេអ្នកខ្លះឧបសគ្គច្រើនពេកក៏ធ្វើឲ្យអស់កម្លាំងនឹងបន្តដំណើរទៅមុខទៀតដឹកគ្នាជីវិតនឹងវាមួម៉ៅវាខ្មៅងឹតហ្មងគ្មានរស្មីអីទេក៏ប្រត់ប្រាស់បែកបាក់បោកអីចឹងទៅប៉ុន្តែវាមិនមែនអញ្ចឹងទាំងអស់ទេវាមានឱកាសណាមួយដែលជួបរឿងអញ្ចឹងប៉ុន្តែជួនកាលអាចិត្តនឹងវាបង្កើតអាខ្មៅងឹតនឹងដុំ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 ច្រើនតគ្នាទៅវាធ្វើឲ្យយើងគិតថាជីវិតនឹងខ្មៅងងឹតតាមពិតទៅរឿងខ្មៅងងឹតនឹងមានតែចំណុចណាមួយនៃជីវិតទេយើងគិតមើលថាពេលយប់វាមិនមែនចេះតែយប់រហូតទេវាមានពេលថ្ងៃរះឡើងវិញថ្ងៃត្រង់វាមិនមែនចេះតែក្តៅជាងរហូតទេវាមានពេលត្រូវល្ងាចរសៀលត្រជាក់ទៅភ្លើងវាមិនមែនឆេះរហូតទេវាដល់ពេលណាមួយវាត្រូវអស់កតិកតីអស់អស់វារលត់ទៅយ៉ាជីវិតនឹងវាជួបរឿងវាមិនមែនជួបតែរឿងអាក្រក់រហូតមួយជីវិតទេវាមានពេលទៅត្រូវខ្សោយទៅថយទៅអាហ្នឹងយើងអាចពិចារណាចឹងបានមួយអញ្ចឹងយើងរៀនផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងថាឧបសគ្គការលំបាកបានប្រាប់បានបង្រៀនយើងអំពីបទពិសោធន៍នៃជីវិតនេះថាបើថ្ងៃក្រោយយើងជួបរឿងនឹងទៀតតែយើងត្រូវដោះស្រាយធ្វើម៉េចហើយឧបសគ្គនឹងវាបានធ្វើឲ្យយើងយល់ដឹងអំពីការពិតនៃជីវិតនឹងវាឧបមាដូចជាថាយើងដុតដែកឲ្យក្តៅដើម្បីធ្វើជាកំបិតជាបថៅកាលណាដុតកាន់តែក្តៅដែកនឹងកាន់តែរឹងហើយប្រើប្រាស់បានកាន់តែមាំយ៉ាងណាជីវិតនឹងកាន់តែជួបបញ្ហាយើងកាន់តែស្វែងយល់អំពីការជីវិតពិតនៃជីវិតហើយយើងមានសមត្ថភាព
ឲ្យខ្ពស់ជាងឧបសគ្គហ្នឹងកុំឲ្យឧបសគ្គហ្នឹងមានទម្ងន់ខ្លាំងពេកជាន់លើខ្លួនយើងយើងលែងមានសង្ឃឹមក្នុងជីវិតយើងអាចបោះបង់ជីវិតនឹងចោលឡើយមានអីអញ្ចឹងយើងត្រូវតែមានស្មារតីថាការសប្បាយនិងការកើតទុក្ខវាទន្ទឹមគ្នាវាជាកូនចៅដែលកើតក្នុងជីវិតអញ្ចឹងយើងរៀនទទួលទាំងសងខាងហើយកុំសើប្រៀបធៀបនឹងជីវិតយើងតែជីវិតគេខ្សែជីវិតម្នាក់ម្នាក់មិនដូចគ្នាទេកុំគិតថាជីវិតនឹងខ្មៅរហូតវាមានពេលត្រូវថ្ងៃរះឡើងវិញវាមិនមែនពេលយប់រហូតទេរូបកាយយើងនេះមានជំងឺច្រើនណាស់បច្ចិតយើងនោះក៏ឈឺច្រើនណាស់ដែរបើយើងឈឺកាយពវៀនក្ពះទៅយើងទៅពេទ្យផ្នែកនឹងតែហើយឈឺចិត្តក៏ត្រូវតែមានថ្នាំព្យាបាលឲ្យត្រូវនឹងជំងឺនឹងដែរទោះតែថាបច្ចិតយើងខឹងច្រើនបើតរដាក់ថ្នាំកាន់តៃអត់ធន់យោគយល់អត់អោនមានបញ្ញាហ៊ានទទួលស្គាល់ការពិតទៅរឿងវាមិនចេះបានតែដូចយើងចង់រហូតទេអញ្ចឹងក៏រៀនទទួលស្គាល់ការពិតទៅគឺវាបន្ថយមកបើគេធ្វើយើងប្រាប់ទៅគេធ្វើតាមទៅគឺយើងសប្បាយបើគេមិនធ្វើតាមទៅអាហ្នឹងគឺជាតែប្រាំងបដៅទៀតទៅមិនមែនថាឲ្យបោះបង់ទេប៉ុន្តែក្នុងចិត្តវាមិនក្តៅក្រហាយទេអញ្ចឹងវាមានថ្នាំច្រើនមុខក៏ដើម្បីព្យាបាលកំហឹងនឹងឧទោសថាចេះខន្តីចេះផ្ដោតសេចក្តីស្រឡាញ់ញញឹមរស់រេរាក់តាក់ទៅគ្នាខុសគ្នាឆ្កោងអីចឹងចេះតែអត់អោនទៅទៀតទៅអធិស្ឋានប្រាំងទៅទៀតទៅហើយមានបញ្ញាចេះទទួលស្គាល់ការពិតចឹងអញ្ចឹងតលផ្សំថ្នាំច្រើនមុខទៅបានព្យាបាលជាប៉ុន្តែវាមិនមែនជាដាច់ឬក៏ជាងាយទេប្រឹងប្រែងតស៊ូព្យាយាមណាឥឡូវទោះថាបើចណែនតែឃើញគេល្អជាងទៅគឺចេះតែខ្មួលខ្មែងពីខាងក្នុងមកវាមិនមិនបានបានតាវាមិនបានមកអញខ្លះផងអីចឹងតែអញ្ចឹងវាតលមានឆ្នាំមួយមុតិតាប្រែមកវិញថាសេចក្តីត្រេកអរចំពោះជោគជ័យរបស់អ្នកដតីបើឃើញគេបានឃើញគេមានឃើញគេជោគជ័យគេក៏ហោស៊ីកុំកាន់ទៅយើងក៏សប្បាយចិត្តមិនមែនថាសប្បាយទេចូលទៅអបអរសាទរនិយាយលើកទឹកចិត្តទៅទៀតណាអាហ្នឹងពីដំបូងយើងហាក់ពត់ចិត្តមិនបានទេប៉ុន្តែចេះតែផឹងទៅឧទាហរណ៍ថាភ្លេចភ្លាំងល្វើល្វាយច្រើនត្រូវមានស្មារតីហើយស្មារតីហ្នឹងតាមចិត្តហ្នឹងកុំឲ្យវាគិតទៅរឿងដែលហួសទៅហើយស្ដាយក្រោយកុំឲ្យវាល្វើល្វាយទៅរឿងដែលវាមិនទាន់មកដល់នៅណាឲ្យប្រកាសជានៅនឹងកុំឲ្យពេលតាយវើរវាយទៅស្មារតីនឹងប្រាប់ណាហើយចិត្តចិត្តទៅខុសឡើយគិតរឿងហួសហើយកុំគិតអូគិតវើរវាយខាងមុខវាអញ្ចឹងស្មារតីនឹងប្រាប់ចិត្តចិត្តស្មារតីនឹងនៅជាមួយចិត្តអញ្ចឹងទៅថាដែលយើងឧស្សាហ៍យកថ្នាំមកព្យាបាលជំងឺហ្នឹងអាហ្នឹងយើងរៀងធូរចិត្តរបស់យើងហ្នឹងហើយជំងឺក្នុងចិត្តរបស់យើងហ្នឹងវាមានច្រើនទៅទៀតឧទាហរណ៍ថាលោបលុនខ្លាំងពេករស់ស៊ីបាន1000ណាប៉ុន្តែលោបលុនចង់បាន10000ហើយអា9000នោះក៏វាអត់ហើយអា1000ដែលរកបាននោះក៏អត់បានសบายជាមួយអញ្ចឹងតើហ៊ានសម្ដោះតាមសមត្ថភាពដែលយើងធ្វើទៅបានហើយប្រឹងតទៅទៀតមិនមែនថាឲ្យខ្ជិលទេឲ្យប្រឹងតទៅទៀតតែប៉ុន្តែឲ្យវាមានសេចក្តីរីករាយជាមួយនឹងសមត្ថភាពដែលយើងធ្វើទៅបានហើយមេរោគចិត្តហ្នឹងវាមានច្រើនប្រភេទណាស់អញ្ចឹង
យើងអាចរលឆ្នាំណាតាមរយៈការសិក្សារៀនសូត្រតាមរយៈការស្ដាប់ការទូន្មានរបស់អ្នកចេះអ្នកដឹងទៅយកមកព្យាបាលចិត្តរបស់យើងដែលមានមេរោគហ្នឹងទៅចិត្តហ្នឹងវាបានសុខភាពល្អខាន់បើជីវិតហ្នឹងក៏បានសេចក្តីសុខដែរតាមមួយថ្ងៃ24ម៉ោងវាមានពេលថ្ងៃរះវាមានពេលថ្ងៃលិចហើយយប់ទាំងទៅហើយព្រលឹមឡើងក៏វិលមកវិញមកជីវិតរបស់យើងហ្នឹងវាអញ្ចឹងដែរវាមានពេលខ្លះជួបរឿងល្អដែរហើយវាមានពេលខ្លះជួបរឿងមិនល្អដែរបើក្នុងពេលថ្ងៃយើងប្រឹងប្រែងប្រកបមុខរបររស់ស៊ីទៅប៉ុន្តែពេលយប់យើងដេកទៅសម្រាកខ្លួនដែរយ៉ាងណាក្នុងជីវិតហ្នឹងយើងត្រូវតែហ៊ានទទួលយកការពិតទាំងសងខាងទាំងរឿងល្អទាំងរឿងមិនល្អទាំងចំណេញទាំងខាតទាំងសរសើរទាំងនន្ទាទាំងជាទាំងឈឺទាំងជួបទាំងព្រាត់វាជាធម្មជាតិដែលគ្មានពីណាអាចជៀសផុតបានឯងស្ដេចផែនដីមន្ត្រីសូម្បីតែព្រះពុទ្ធផ្ទាល់ព្រះអង្គហ្នឹងក៏ព្រះអង្គនៅតែជួបរឿងអញ្ចឹងប៉ុន្តែរឿងអញ្ចឹងនៅតែជួបប៉ុន្តែព្រះអង្គមិនមួម៉ៅក្តៅក្រហាយពិបាកចិត្តនឹងរឿងទាំងអស់ហ្នឹងឯងពីព្រោះរឿងទាំងអស់ហ្នឹងវាជារឿងធម្មជាតិហើយបើយើងប្រឆាំងនឹងធម្មជាតិហ្នឹងយើងពិបាកវិញឯងឧបករណ៍ថាបើយើងដេកយំខាត់ថ្ងៃថាថ្ងៃឲ្យកុំលិចងឹតទេកុំមកខ្ញុំអត់ចង់ឲ្យអ្នកមកទេសូម្បីតែយើងដេកកើតទុកយំរូងភ្នែកទៅទៀតក៏វាយប់វានៅតែមកថ្ងៃវានៅតែលិចចឹងតោះតែយើងមានបញ្ញាមួយហ៊ានទទួលយកការពិតនៃជីវិតចឹងរឿងល្អគឺយើងរីករាយជាមួយរឿងមិនល្អយើងចាត់ទុកថាជាឱកាសមួយដែលអភិវឌ្ឍសមត្ថភាពតទល់នឹងរឿងរ៉ាវទាំងអស់ហ្នឹងហើយបន្តដំណើរទៅមុខទៀតអញ្ចឹងបង្កើតទុកពេលថ្ងៃនេះញញឹមនឹងថ្ងៃនេះញញឹមនឹងថ្ងៃនេះនៅលើផែនដីនេះវាមិនមែនស្មើធេងរៀបដូចកទេលទេវាមានកពីកកពកវាមានដំបូកវាមានផ្ដុំវាមានជ្រោះវាមានអូវាមានស្ទឹងអញ្ចឹងហើយយើងប្រកបថាហែងផែនដីនឹងមិនគុំមិនស្មើទៅអញចង់ឲ្យហែងស្មើទៅបានចង់ងាប់ទៀតផែនដីវានៅតែកពីកកពកវាមើលតែកលិកកលុកចាំមកចង់លើកប្រៀបធៀបថាក្នុងពិភពលោកនេះក្នុងផ្ទះយើងក្នុងកន្លែងធ្វើការងារយើងមនុស្សវាអត់ចេះតែដូចគ្នាគ្រប់រឿងដែរពេលខ្លះគេគិតដូចយើងមួយរឿងតែហើយពេលខ្លះគេគិតខុសពីយើងតែ